ម <mí> ហាជួនផ្ដ so, so, yes, so, ូកាវិញ្ញត្តិក្រោយពីបានឃើញវីដេអូរបស់ប្រដ័យជគុណស៊ុនច័ន្ទវិរៈដែលកំពុងតែគុំសុកសុកស្រាប់តែលេចចេញប្រកាយរិទ្ធយ៉ាងចម្លែកដល់ពេលមានការសួរនាំពីលោកសានមិនធុនទើបដឹងរឿងនេះថ្មីៗនេះនៅក្នុងវីដេអូមួយរបស់ប្រដ័យជគុណស៊ុនច័ន្ទវិរៈដែលប្រອង់កំពុងតែគុំសុកសុកស្រាប់តែមានអភិនិហាកើតឡើងដែលសារតែប្រកាយរបស់ប្រອង់មានការបំរែបំប្រួលមួយរំពេច ពេលនោះគេឃើញប្រកាយរបស់ព្រះអង្គមានលក្ខណៈរិទ្ធយ៉ាងចម្លែកតែម្ដងតាំងពីដើមដល់នេះបាជុនដែលបានទស្សនារួចហើយមានអារម្មណ៍ថាព្រឺក្បាលខ្យានឹងយល់ឃើញថាប្រតិជនពិតជាមានបារមីពូកែនិងមានការលើកឡើងថា បោះមិនជាគំប្រមាណអីជាពិសេសអ្នកលេបដាច់សង្គមដែលបានប្រើពីក command មិនល្អឬក៏ ris គុណទៅដល់រုပ်លោកឬរ้ายដល់គួភញាប់អើនេះបានធ្វើឲ្យមហាជនមានការវិនិច្ឆ័យឥតឈប់ឈររហូតដល់លោកសានបន្ទុនរួមជាមួយនឹងក្រមការងារបានទៅជួបប្រជាជនផ្ទាល់និងបានស៊ូណោមទៅកាន់ប្រជាជនអំពីបម្រើបំរួលនៃប្រការនេះតើវិជាអភិនេហាឬយ៉ាងណានោះប្រជាជនបានមានសន្តិការយ៉ាងខ្លីថា តាមពតទៅมันមានអភិនិហាអ្វីទេក្រាន់តែបំរើបំរួលនៃរាងកាយរបស់មនុស្សលោកប៉ុណ្ណោះជាធម្មតាប្រអង្គគុំមួយផ្លែប្រែកកាយចំនួន3ដងឯណោះប្រដេជគុណផ្ទាល់គុំតាំងពិព្រឹកទល់យុបតាំងពីប្រឡប់ទល់ព្រឹកដូច្នេះបើមិនអោយប្រែប្រែកកាយខ្លះយ៉ាងម៉េចនឹងកើតទៅយ៉ាងណាក្រោយពីបានស្ដាប់ប្រដេជគុណរួចហើយក៏មានមហាជុនមួយចំនួនតូចនៅតែគិតថាការបំរើបំរួលប្រះកាយរបស់ប្រដេជគុណគឺជាអភិនិហា នឹងបានគិតតិថាប្រជាជនដំណឹងជាមិនចង់បញ្ជាក់ការពិតព្រោះខ្លាចមហាជនបញ្ជើយានាក៏ដោយក៏មានមហាជនមួយចំនួនបានយល់ថាមួយរយៈចុងក្រោយនេះហាក់មានឬរ้ายច្រើនកាត់ឡើងបង្កការរំខានដល់ប្រជាជននឹងបានស្នើកំឲ្យមានការរំខានទៅដល់លោកតទៅទៀតបាទព្រមជាទីគោរពរាប់អានបាននេះត定តឹងតនឹងមានការវែងញ៉ែចិច្ចរឿងព្រះកាយរបស់ព្រះអង្គ សិនច័ន្ទវីរៈបន្ទាប់ពីប្រអង្គគួងអរិយៈពេលជយូសាបតែឃើញកាយស្មារបស់ប្រអង្គរៀងប៉ោងរីកអញ្ចឹងទៅដែលមហាជនតែបានឃើញហើយគឺ បានគិតថានេះគឺជាអភិនិហាររបស់ព្រះអង្គដល់ពេលលោកសានបន្ទឿនដែលគ្រប់គ្នាស្គាល់ថាលោកជាចាងវាង ABC នោះក៏បានចោះទៅជູບសម្ភាសប្រដ័យជនផ្ដាល់តែម្ដងដល់ពេលសម្ភាសសួរនាំទៅទើបប្រដ័យជនបកស្រាយចំពោះរឿងនេះដោយបានជម្រាបជូនខាងលើហើយបាទសូមរំលឹកផងដែរថាប្រដ័យជនសុនច័ន្ទវិរៈគឺជាប្រកបគ្រូចារិកាដែលគួងនៅក្នុងវត្តច័ន្ទតបជូតតណារាម ហើយវត្តសុទ្ធស្ថិតនៅក្នុងឃុំក្រាំងលียวស្រុករលៀប្អៀខេត្តកំពង់ឆ្នាំងដោយព្រះដេចជគុណមានព្រះជន្ម28ព្រះវស្សានិងបុស្សបាន14ព្រះវស្សាហើយរឿងព្រះដេចជគុណនេះបាននឹងកំពុងតែធ្វើឲ្យមហាជន្មមានការចាប់អារម្មណ៍ត្រង់ថាពេលដែលទៅถวายបង្គំព្រះអង្គមិនទាន់បាននឹងប្រាប់រឿងនៅក្នុងចិត្តផងព្រះអង្គហាក់បីដូចជាដឹងមុនទៅហើយហាក់អីបានហ៊ានអាងថាលោកដឹងមុនបានសារតែ រឿងនេះមានការបញ្ជាក់ពីអាយ្យដាមពេជ្រស្រស់តាមដងពេលដែលអាយ្យដាមបានទៅជួបប្រដេជគុណផ្ទាល់ហើយបានសរសេរបង្ហោះកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2023ថាខ្ញុំបានចូលទៅថ្វាយបង្គំគុណម្ចាស់ដោយផ្ទាល់ដើម្បីចង់ដឹងពីគុណធម៌របស់ប្រដេជគុណហើយក៏មានបំណងចង់ ឲ្យប្រដេតិគុណតម្ង tilde ជីវិតរបស់ខ្ញុំផងដែរប៉ុន្តែពេលដែលខ្ញុំនៅចំពោះមុខប្រភៈរបស់ប្រដេតិគុណມັນຕ້ານຕ່າງຕូលអំពីរឿងជីវិតជូនប្រដេតិគុណផងបែតជាប្រដេតិគុណដឹងពីជីវិតរបស់ខ្ញុំនឹងបានបញ្ជានិងបញ្ហារបស់ខ្ញុំទាំងអស់ហើយប្រដេតិគុណក៏បានផ្ដាំនៅគុណតេដឹកនាំការងារឲ្យជោគជ័យនិងកុំអោយខ្ញុំភ័យខ្លាចចំពោះរឿងផ្សេងផ្សេង ដោយព្រះដេចគុនប្រាប់ខ្ញុំថាមានទេវតាចាំថែរក្សាខ្ញុំហើយម្យ៉ាងទៀតព្រះដេចគុនបានមានថេរដេកាចងក្រ ައި ថាព្រះដេចគុននឹងបញ្ជូនទេវតាម្នាក់ទៀតមកតាមបញ្យល់ថេរដេការបស់ព្រះដេចគុនដែលបានផ្ដាំផ្ញើឲ្យខ្ញុំបានយល់ច្បាស់អំពីថេរដេការបស់ព្រះដេចគុនគឺខ្ញុំមិនទាន់យល់ច្បាស់ដែលហេតុថេរដេការបស់ព្រះដេចគុនមានលេចធៀបហើយឥឡូវខ្ញុំបានយល់ច្បាស់អំពីថេរដេកា របបប្រជាធិគុនអស់ហើយជឿឬមិនជឿសូមពិចារណាតាមការគួរបាននេះគឺជាស្នេហ៍របស់អាយដាមពេជ្រស្រស់ដែលលោកបានទៅជួបនឹងប្រជាធិគុនបតលអញ្ចឹងហើយបានធ្វើឲ្យមានបុត្រវរស័ន្តមួយចំនួនគាត់ជឿទៅលើប្រជាធិគុនសុនច័ន្ទវិរៈហើយសម្រាប់បងប្អូនដែលជឿឬមិនជឿវាជាការគិតផលយើងនិងជាសិទ្ធិរបស់យើងតែសម្ជាងកុំប្រាពឭពីកប្រមាទជេរដាក់មិនដាស់សាឡូគឺបានហើយ